ជម្រាបសួរអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលនិយមតាមដាន Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបានសូមដល់ជូននូវវីដេអូមួយដែលនិយាយអំពីការចិញ្ចឹមទាទីកប៉ានេះហើយសួរថាហេតុអីតើធ្វើម៉េចទៅអាចរកចំណូលបានច្រើនពីការចិញ្ចឹមទាជាងនេះសូមប្រាប់ពីរបៀបក្នុងការចិញ្ចឹមនេះតាមពិតការចិញ្ចឹមបែបនេះមើលទៅឃើញមានទាច្រើននេះនឹងការចិញ្ចឹមបែបនេះក៏វាល្អដែរប៉ុន្តែបើយើងគិតមែនទែនគឺវាជាការខ្ជិះខ្ជាយមួយទីមួយខ្ជិះខ្ជាយចំណីអញ្ចឹងពេលដែលយើងចិញ្ចឹមវាជុំគ្នានេះវាធ្វើឲ្យចំណីដែលយើងដាក់ទៅនឹងមេដែលវាមិនត្រូវការចំណីច្រើនណាស់ណាបើជាបានស៊ីច្រើនចំណែកឯតែកូនដែលត្រូវការចំណីធម្មពលឲ្យច្រើនសម្រាប់ការរស់លូតលាស់បែរជាចាញ់មេហើយអត់បានស៊ីអញ្ចឹងមើលទៅទាគឺមានសភាពក្រិនពីផ្សេងៗមួយទៀតការដែលអត់អាចរកចំណូលជាប្រចាំខែបានគឺដោយសារតែអត់មានម៉ូយសម្រាប់ទិញច្បាស់លាស់អានេះជាបញ្ហាសំខាន់អ្នកដែលក្នុងនាមជាអ្នកចិញ្ចឹមគួរតែមានម៉ូយច្បាស់លាស់ទោះបីជាតម្លៃដែលយើងលក់ដុំបើណែលក់ឲ្យម៉ូយហ្នឹងតម្លៃទាបយ៉ាងណាក៏ដោយប៉ុន្តែវាជារឿងដែលសំខាន់ឧទាហរណ៍ថាយើងលក់ឲ្យអ្នកដែលគាត់ទិញយកទៅផ្សារយូរយូរម្ដងបាន1គីឡូ15000ចុះប៉ុន្តែគាត់ទិញយូរយូរម្ដងឯងមួយខែពីរខែបានទិញម្ដងអាហ្នឹងធ្វើជាកត្តាមួយដែលអាចធ្វើឲ្យយើងបរាជ័យបើសិនជាយើងចិញ្ចឹមលក្ខណៈចិញ្ចឹមដោយឲ្យចំណីទិញចំណីពីផ្សារឯម៉ូស៊ីនេះគឺអាចនឹងបរាជ័យហើយចំណូលវាមិនអាចរត់ជាប្រចាំខែបានទេប៉ុន្តែឧទាហរណ៍ថាយើងលក់ឲ្យម៉ូយវិញម៉ូយក៏ទិញជាប្រចាំអញ្ចឹងពេលនេះយើងបានលុយជាប្រចាំដែរឧទាហរណ៍ថាតម្លៃវាត្រឹមតែ9000ឬក៏8000ទេប៉ុន្តែយើងនឹងតែមានចំណូលចម្រាន់ដាក់ចរន្តដែលអាចគ្រប់គងទៅចំណីវាបានអញ្ចឹងការចិញ្ចឹមរបស់យើងនឹងអាចទទួលបានជោគជ័យហើយមួយទៀតគឺអត់បាក់ឯងអត់បាក់ទឹកចិត្តឯងហើយចំពោះអ្នកដែលទិញគាត់ទិញមួយជាធម្មតាគាត់ទិញច្រើនច្រើនអញ្ចឹងទាយើងប្រហែលក៏អត់សល់ដែរហើយដូចនេះអញ្ចឹងគឺសល់បើណែមេណាដែលគេអត់មកទិញយើងសល់តែកាលណាសល់ទាវាស៊ីរហូតហើយទោះបីស៊ីចំណីទៀតក៏ដោយប៉ុន្តែវាអត់ធំលូតលាស់គោះនឹងតាណាទេអញ្ចឹងចង់ឬមិនចង់វានឹងធ្វើឲ្យយើងខាតចំណីហើយខាតចំណីជាងទៅវាអត់លូតលាស់តាណាទៀតអញ្ចឹងការចិញ្ចឹមបែបហ្នឹងគឺអត់ល្អទេហើយនឹងទទួលរងនៅបរាជ័យនៅថ្ងៃណាមួយ